បន្ទាប់ពីទទួលបានដំណឹងតាមរយៈការបង្ហោះផ្សព្វផ្សាយនៅលើបណ្ដាញសង្គមនិងមើលឃើញពីក្តីអាណិតអាសូរទៅដល់ក្មេងប្រុសកំសត់ម្នាក់ដែលកំពុងតែមានជំងឺចម្លែកប្រចាំកាយធំពោះរស់នៅយ៉ាងលំបាកនោះតារាសម្ដែងស្រីចូលចិត្តការងារមនុស្សធម៌ជួយសង្គមកញ្ញាបច្ចរណៃថ្មីៗនេះបានធ្វើការបង្ហោះសារភ្ជាប់ជាមួយនឹងរូបភាពក្មេងប្រុសម្នាក់នោះដើម្បីប្រកាសស្វែងរកពីទីកន្លែងស្នាក់នៅបច្ចុប្បន្នការប្រកាសរបស់តារាកញ្ញាបច្ចរណៃខាងលើនេះបានធ្វើឡើងនៅក្នុងគោលបំណងស្វែងរកពីទីកន្លែងស្នាក់នៅពិតប្រាកដរបស់ក្រុមគ្រួសារក្មេងប្រុសរូបនេះដើម្បីយកគាត់មកព្យាបាលនៅមន្ទីរពេទ្យសង្គ្រោះជីវិតខណៈដែលបច្ចុប្បន្នក្មួយកំពុងតែមានការឈឺចាប់និងពិបាករស់នៅបំផុតក្រោយពេលកើតជំងឺចម្លែកបែបនេះតារាសម្ដែងស្រីរុកស្រស់កញ្ញាបច្ចរណៃសម្ដែងប្រយោគថាត្រមបន្តិចណាមិញនឹងខំស្វែងរកក្មួយឲ្យឃើញនៅក្នុងពេលឆាប់ៗនេះដើម្បីយកក្មួយមកព្យាបាលបន្ថែមពីលើនេះកញ្ញាបច្ចរណៃបានប្រាប់ឲ្យដឹងតាមសារអេឡិចត្រូនិកឆាត Facebook នៅព្រឹកថ្ងៃទី17ខែមករាឆ្នាំ2019នេះថានាងពិតជាអាណិតប្អូនប្រុសរុកនេះខ្លាំងណាស់ដូច្នេះហើយទើបប្រកាសដើម្បីស្វែងរកពីកន្លែងរស់នៅរបស់គាត់នៅក្នុងកົບបំណងយកមកព្យាបាលជំងឺហេតុនេះបើមានបងប្អូនអ្នកបានស្គាល់ឬដឹងសូមមេត្តាផ្ដល់ដំណឹងពីក្មេងប្រុសរុកនេះផង